កាយគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តមិត្តយុវវ័យយើងដែលកំពុងតែនិយមគ្រប់គ្រងនៅល្ខោន Facebook របស់ Linda MC ចាហើយខ្ញុំនាងខ្ញុំថ្ងៃនេះនាងខ្ញុំនឹងបកស្រាយជាវីដេអូឃ្លីបចាបកស្រាយបទចម្រៀងមានចំណងជើងថាមរណៈមេដាចាសង្ឃឹមថាពុកម៉ែបងប្អូនឬក៏មិត្តមិត្តយុវវ័យយើងដែលបានស្ដាប់នៅសំឡេងរបស់នាងខ្ញុំចាសង្ឃឹមថាជួយគ្រប់គ្រងនៅសំឡេងនេះខ្ញុំផងចាចាគាត់គឺមានឈ្មោះថារ៉ានីចានេះជាពិធីការនីថ្មីនៅក្នុងវិទ្យុកងមាស FM 97.3 MHz ប្រចាំខេត្តកំពង់ឆ្នាំងដែលជា team work រួមជាមួយនឹង Linda ផងដែរចាអរគុណចឹងសង្ឃឹមថាបងបងអ៊ំអ៊ំពូពូមិត្តមិត្តយុវវ័យយើងទាំងអស់គ្នាចាព្រះសង្ឃនៅក្នុង Facebook Linda MC ចាសង្ឃឹមតាស្ដាប់ចានៅបទចម្រៀងដែលកញ្ញាបានដកស្រៈបានបកស្រាយចាឥឡូវសូមរីករាយស្ដាប់ដូចតទៅបទចម្រៀងនៃក្រមចំណងជើងថាមរណៈមេដាម៉ែអើយអើយម៉ែយកកូនទៅផងទឹកភ្នែកឆែឆ្លងវេទនារាល់ថ្ងៃគ្មានម៉ែតើឲ្យកូនសង្ឃឹមអ្វីអាណិតកូនស្រីនៅរងចាំម៉ែម៉ែធ្លាប់ថ្នាក់ថ្នមបញ្ចុកចំណៃលំបាកក្រក្រៃម៉ែមានមេត្តាឪពុកចិត្តបាបម៉ែចង់ឬស្យាម៉ែទ្រាំឈឺផ្សារស់ដើម្បីកូនផែនដីសូមអ្នកឈប់បើទៀតទៅធម្មជាតិស្ងៀមនៅកុំរីកស្វើវ័យបើម៉ែខ្ញុំព្រួតលាចាកលោកីភ្លៀងអើយសូមអ្នកប្រឡ័យខ្ញុំទៅទីរុនជីវិតក្នុងភ្ជុំទឹកភ្នែកក៏កម្មអមរាជប្រចាំវាសនាពងរត់ម៉ែខ្ញុំចេញពីអរាមរណៈមេដាសោការរាល់ថ្ងៃចាសូមអរគុណចាអរគុណសង្ឃឹមថាប្រិយមិត្តចាដែលនៅក្នុងបណ្ដាសង្គម Facebook ណែ friend ជាមួយនឹង Linda MC ចាសង្ឃឹមថាបានស្ដាប់នៅវីដេអូឃ្លីបរបស់កញ្ញាចារ៉ានីជាពិធីការនីថ្មីនៅក្នុងចាវិទ្យុកងមាសនៅប្រចាំខេត្តកំពង់ឆ្នាំងរួម team work ជាមួយនឹងកញ្ញា Linda ចាគឺនាងខ្ញុំផ្ទាល់តែម្ដងអរគុណច្រើនចឹងសង្ឃឹមថាលោកពូលោកអ៊ំអ្នកចាអ្នកមីងក៏ដូចជាមិត្តមិត្តយុវវ័យក៏ដូចជាព្រះសង្ឃនៅក្នុងចាបណ្ដាសង្គម Facebook ដែល friend ជាមួយនឹង Linda MC នឹងខ្ញុំផ្ទាល់តែម្ដងសង្ឃឹមថាបានស្ដាប់នៅបទចម្រៀងនេះហើយចាអរគុណច្រើនឥឡូវនាងខ្ញុំក៏សូមជម្រាបលាក៏រួមជាមួយនឹងកញ្ញារ៉ានីចាសូមអរគុណជម្រាបលា